ចង់ញ៉ាំបុកសណ្តែកគួរប៉ុន្តែទៅជាចេញបុកត្រសក់វិញដំបូងឡើយបងប្អូនហើយចង់ទិញសណ្តែកគួរប៉ុន្តែដោយសារតែអ្នកលក់អត់មានអញ្ចឹងទៅនៅសល់តែត្រសក់ប៉ុណ្ណឹងក៏យកត្រសក់មកបុកហ្មងទៅការពិតទៅរសជាតិវាមិនសូវខុសគ្នាហ្មងទេបងប្អូនព្រោះដោយសារតែយើងបុករបៀបដូចតែគ្នានឹងគ្រាន់ថាត្រសក់វារៀងចេញទឹកច្រើនជាងសណ្តែកគួរមួយរយៈនេះរៀងត្រីញឹកបន្តិចណាបងប្អូនដោយសារតែម្ហូបមាននៅផ្ទះស្រាប់អញ្ចឹងទៅខ្ញុំអត់បានទិញអីបន្ថែមទៀតទេយើងកាត់បន្ថយលុយចំណាយថ្លៃទិញម្ហូបខ្លះទៅណាមួយមួយរយៈនេះអស់លុយថ្លៃថ្នាំពេទ្យច្រើនផងថ្លៃថ្នាំពេទ្យខ្លួនឯងផងកូនផងអស់ឡើងមកកណោហើយអញ្ចឹងទៅសំចៃខ្លះមិនបាច់ចាំរកអីឆ្ងាញ់ណាស់ណាពេកទេមានអីញ៉ាំនឹងសិនទៅម្ហូបរបស់ខ្ញុំថ្ងៃនេះដែរអត់មានអីច្រើនទេបងប្អូនត្រីដែលខ្ញុំប្រឡាក់កាលពីថ្ងៃមុនហ្នឹងខ្ញុំហាលវាហើយចៀនត្រីហ្នឹងជាមួយនឹងបុកត្រសក់នេះឯងលើកនេះញ៉ាំត្រីឲ្យរៀងញឹកបន្តិចកុំឲ្យបងប្អូនថាឃើញខ្ញុំហ្នឹងញ៉ាំតែសាច់អត់សូវញ៉ាំសាច់ត្រីអីសោះឥឡូវនេះគឺខ្ញុំញ៉ាំត្រីឡើងញឹកមែនតើហើយបងប្អូនអើយនិយាយទៅចូលប្រហែលជាខ្ទង់មួយអាទិត្យនេះត្រីសឹងតែរាល់ថ្ងៃហ្មងបើនិយាយពីអ្នកលក់វិញពេលដែលខ្ញុំសបោត្រីអញ្ចេះអ្នកលក់ក៏សបោត្រីដែរបងកាលលើកមុនវិញផងចង់ត្រីអីកំងអីក៏មិនចង់បានដែរឥឡូវហ្នឹងដល់តែសបោសបោជន់គ្នានិយាយរួមទៅវាដល់ខែផងបងប្អូនខែនេះសបោត្រីសឹងតែថាគ្រប់ផ្ទះហើយរយៈនេះកុំថាឡើយតែខ្ញុំញ៉ាំតែត្រីបងប្អូនសូម្បីតែអ្នកលក់ក៏ភាគច្រើនលក់តែត្រីដែរគាត់រៀងកាត់បន្ថយសាច់ជ្រូកដែរឡើយបងប្អូនដោយសារតែសបោត្រីមែនតើណាមួយនៅគ្រប់ផ្ទះសឹងតែថាមានត្រីគ្រប់គ្នាអ្នកលក់ម្ហូបក៏គាត់កាត់បន្ថយលក់ដែរព្រោះអ្នកខ្លះចឹងទៅគេរកម្ហូបរកអីបានខ្លួនឯងចឹងណាដូចខ្ញុំអញ្ចឹងមួយរយៈនេះខ្ញុំអត់សូវបានទិញម្ហូបគេមកទេបងប្អូនមួយថ្ងៃជាប់គ្នានេះខ្ញុំមានម្ហូបខ្លួនឯងស្រាប់ចឹងទៅញ៉ាំម្ហូបខ្លួនឯងនឹងអត់បានទិញអីបន្ថែមទៀតទេត្រីរបស់ខ្ញុំនេះដែរមិនបានអ្នកណាទៅរកបានអីទេបងប្អូនប៉ាខ្ញុំក៏ទិញគេយកមកឲ្យដែរនឹងញ៉ាំសាច់ត្រីវាធូរថ្លៃជាងសាច់ជ្រូកមែនប៉ុន្តែគាត់ថាយើងមិនឈ្នះញ៉ាំរាល់ថ្ងៃ។